មិនដឹងថាបានលើអ្នកណាខ្លះទេលោកអើយលោកមែនណាអាឡើងស្អាត សុភាសិតបានបានអាន ទៅទៅឡើងសាក់សមហ្មងណា ហើយគណៈពេលនេះគឺយើងឡាយនៅក្នុងបាត់ពេលម៉ាថាមានតែមានតែអ្នកក្នុងបាត់ទាំងអស់ចាព្រោះនៅខាងក្រៅនោះគឺភ្លៀង ឡាយ 1 1 តែកៅអៅក៏ស្អាតស្អាតណាស់ 2 នេះកៅអៅនេះ 3 3 4 4 5 5 ចាចាំតិច ចានេះគឺប្រេងដូងញ៉ាំ ABC ណាសម្រាប់បងប្អូនដែលចង់ការពារពីឡើងគីឡូដុះក្បាលពោះការពារពីខ្លាញ់នៅកភុនដៃកភុនជើងកផ្លូវតាគៀកចង្កេះអីចឹងណាអានេះញ៉ាំទៅស្រកគីឡូតាមបែបធម្មជាតិ100%បងប្អូនអត់ប៉ះពាល់ទៅដល់ការបាត់ចំណង់អាហារអីទេហាក់មានស្រកឲ្យឡើងមកវិញទេណាប្រេងដូងញ៉ាំមកកំប៉ុងថែមមកកំប៉ុង promotion ពិសេសតំណតំណងមកកណិកានារីអង្គតាមលេខ017 37 2000អូចឹងមកថង5ហ៎ 5 5 10 ចឹងទាំងអស់មានប៉ុន្មាន វាឈប់ចុចខ្ញុំរាប់សិនអានេះ5 10ឯណា 5 10 អូខេ 5 10ហើយអូចឹងអានោះ5 10ទៀត30អាវ 30អាវអញ្ចឹងហ៎ អូអានោះ20ហ៎ ខ្ញុំរាប់សិន អានេះយើងដាក់លាយគ្នាមែន ឥឡូវសម្រាប់មកថាមកថងមែន មកថង5 5អានេះវា5 10 ដោយសារតែអាវលងាហ្នឹងយើងមានអត់ស្មើដៃគ្នាបងប្អូនយើងមានអាអាវបែបតាហ៊ានពីបងសុងឲ្យហ្នឹងគឺមាន30ហើយក្រៅពីហ្នឹងគឺអាវលងាធម្មតាដែលប្រិមត្តគាត់ទៅទិញពីគីបមកអញ្ចឹងទៅយើងត្រូវរើរាប់វាមួយម្ដងមួយម្ដងអញ្ចឹងទៅហើយញាត់នៅក្នុងថង់មួយថង់10មួយថង់10ហើយយើងលាយតាមហ្នឹងអញ្ចឹងណាចាហើយពេលយើងទៅដល់គោលដៅគឺឲ្យបងបងតាហ៊ានគាត់បែងចែកគ្នាទៅតាមកងពលរបស់គាត់មួយមួយដែលអញ្ជើញចុះមកយកហ្នឹងដោយកញ្ញាតីគាត់តាក់ទងជូនមុនព្រោះដោយសារឥឡូវហ្នឹងមេឃកំពុងតែភ្លៀងហើយមេឃចុះត្រជាក់ហើយមេឃភ្លៀងទៀតចឹងយើងនឹកដល់ចិត្តរបស់តាហ៊ានណាគាត់ប្រកាសជាគាត់ល្ងាអីចឹងយើងអាចបានអាវហើយទោះបីជាបានតិចក៏យើងត្រូវតែប្រញាប់យកចេញទៅឲ្យគាត់ដែរចាដើម្បីឲ្យទៅទាន់ពេលគាត់កំពុងតែល្ងាចាស្អែកឡើងគឺដល់ដៃរបស់ពួកគាត់ផ្ទាល់ផ្ទាល់តែម្ដងអញ្ចឹងយើងធ្វើអីឲ្យទាន់សភាពការកុំឲ្យនៅក្រុងមានភួយមានមុងមានពូកយើងថាយើងល្ងាយើងលំបាកចុះតម្រាំតែគាត់នៅព្រៃហាក្តៅហាខ្យល់ហាភ្លៀងពេលថ្ងៃមេឃក្តៅពេលល្ងាចមេឃភ្លៀងហើយមេឃចុះត្រជាក់ពេលព្រលឹមឡើងគឺគ្រប់រដូវគាត់ពាល់ផ្ទាល់ផ្ទាល់ភ្លាមភ្លាមដូច្នេះហើយយើងអត់បង្អង់យូរឯបានប៉ុណ្ណាក៏យើងចេញទៅប៉ុណ្ណឹងតែម្ដងចាហើយក៏អរគុណទៅកាន់ប្រិមត្តស្ដាប់របស់ ABC ដែរដែលជឿមកលើ ABC ហើយតែងតែយកមកជាបន្តបន្តបើទោះជាយើងអត់ប្រកាសអីញឹកញាប់ណាស់ណាតែគាត់ដឹងគាត់ដឹងគឺគាត់យកមកហ្មងអ្នកខ្លះចំណាយពេលវេលាទៅអង្គុយរើសអាវឲ្យផ្ទាល់ទៀតនេះគឺជាសន្តានចិត្តនៃខ្មែរជួយខ្មែរយ៉ាងពិតប្រាកដដែលគួរជាទីមោទនភាពសម្រាប់កណិកាសប្បាយចិត្តនៅក្នុងការរើរាប់ជូនពួកគាត់ហើយកំពុងតែរាប់ហ្នឹងគឺសម័យដល់ទឹកមុខគាត់ពេលលើកពាក់បាត់ទៅហើយដឹងថាពួកគាត់ហ្នឹងគឺប្រកាសជារីករាយជាមិនខានគាត់បានយ៉ាងហោចណាស់យកទៅដណ្ដប់ខ្លួនហើយអាយខ្លះគាត់អាចយកឲ្យកូនប្រពន្ធគាត់ពាក់បានព្រោះមានអាយខ្លះវារៀងទូចដែរអញ្ចឹងណាគាត់ពាក់អត់ត្រូវក៏មានកូនប្រពន្ធគាត់អីពាក់ត្រូវអញ្ចឹងទៅចាដើម្បីសម្រក់គីឡូតាមបែបធម្មជាតិដែលមិនមានហានិភ័យសូមជ្រើសរើសយកនៅប្រេងដូងញ៉ាំរបស់ ABC ប្រេងដូងញ៉ាំវាមានម៉ូលេគុលតូចជាងតិចទឹកអញ្ចឹងវាជ្រៀតចូលទៅក្នុងសរសៃឈាមយើងបានល្អដើម្បីធ្វើនាំខ្លាញ់ចេញពីក្នុងសរសៃឈាមការពារពី stroke ខ្លាញ់រោមបេះដូងខ្លាញ់រោមសម្ពាធឈាមមួយកំប៉ុងថែមមួយកំប៉ុងចា។